ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មករៀនភាសាកូរ៉េនៃ Club Soyon School របស់យើងអឺថ្ងៃនេះដែរយើងចូលរៀនមេរៀនបន្តមេរៀនទី39ភាគទី2មែនទេ39다시 이과 អឺដែលចំណងជើងមេរៀនរបស់យើងគឺ 오늘 회식 하자고 해요 មែនទេឬក៏ 오늘 회식을 하자고 해요 អឺដែលយើងរៀននៅវីដេអូទី1ហើយថ្ងៃនេះយើងរៀនអំពី 대화 이 មែនទេ តោះឥឡូវនេះយើងមកមើល 대화 이 ជាមួយគ្នាគឺជាការណែនាំបុគ្គលិកថ្មីដែលយើងនិយាយថា 새 직원 소개하기 អញ្ចឹងយើងមានថាថាគាត់ឈ្មោះជប៉ុនឈ្មោះជប៉ុនបើហើយដែរគាត់ទៅនឹងចូលធ្វើការហើយឆ្ងាយគេនឹងណែនាំបុគ្គលិកថ្មីនៅរោងចក្រហើយអញ្ចឹងយើងស្ដាប់ការសន្ទនាជាមួយគ្នាហើយយើងធ្វើការបកប្រែOK តោះឥឡូវយើងស្ដាប់ការសន្ទនាសិនចាំយើងបកប្រែតាមក្រោយ 대화 2. 대화 2. 자, 여기 좀 잠깐 보세요. 소개할 사람이 있는데 타타 씨예요. 다음 달부터 같이 일하게 됐어요. 안녕하세요. 타타 이스모노입니다. 타타라고 불러주세요. 타타 씨, 환영합니다. 공장장님, 새 식구도 생기고 요즘 날씨도 좋은데 단합대회라도 한번 하는 게 어떨까요? 그럴까요? 좋아요. 다른 분들은 어떠세요? 좋습니다. 그럼 다음 주에 일 끝나면 오랜만에 한번 뭉칩시다. OK OK តោះឥឡូវយើងបកប្រែខាងលើជាមួយគ្នាវិញអឺ OK តោះអឺទាំងនេះកន្លែងនេះយើងគេ여기 좀 잠깐 보세요 មែនទេ여기 좀 잠깐 보세요 អញ្ចឹងនៅពេលដែលយើងឃើញទម្រង់ហ្នឹងបើសិនជានៅក្នុងយើងត្រូវគិតកលៈទេសៈបើសិនជានៅកន្លែងរោងចក្របើសិនជាគេយើងនៅកន្លែងធ្វើការដល់ពេលបើសិនជាគេនិយាយថាណាកាន់ណាជុំ 잠깐 보세요 អញ្ចឹងមានណាឬក៏យើងនិយាយថា 잠깐 나 좀 봐요 អញ្ចឹង 잠깐 나 좀 봐요 ហ្នឹងមានន័យថាឲ្យយើងទៅជួបគាត់អឺដល់នេះតែបើសិនជាថាគេនិយាយតម្រង់ 잠깐 보세요 អញ្ចឹង 잠깐 보세요 ហ្នឹងប្រែថាសូមមើលមកនេះបន្តិចសូមមើលមកនេះបន្តិចប៉ុន្តែបើ 잠깐 나 좀 봐요 ណាអញ្ចឹងសូមជួបខ្ញុំបន្តិចដល់នេះអស់នេះអញ្ចឹងនេះថា여기 좀 잠깐 보세요 អញ្ចឹងសូមមើលមកនេះបន្តិចអញ្ចឹងមានបុគ្គលិកនៅក្នុងរោងចក្រទាំងអស់ហ្នឹងអឺគឺមេការនេះគាត់ថាអឺ여기 좀 잠깐 보세요 អញ្ចឹងសូមមើលមកនេះបន្តិចអញ្ចឹងគឺគេមើលមកគាត់មានថាគាត់ប្រាប់គេឲ្យឲ្យមើលមកគាត់ហ្នឹងតោះនេះអញ្ចឹងយើងប្រយ័ត្នច្រឡំឡើយណា 잠깐 좀 봐요 ហើយនឹង 잠깐 보세요 ហ្នឹង OK តោះឥឡូវយើងមកមើលសន្ទនាសុទ្ធតែម្ដងអឺកន្លែងនេះគាត់និយាយថា자 여기 좀 잠깐 보세요 ថា 자 អញ្ចឹងអា 자 ហ្នឹងពាក្យលន់មករបស់គេគេថាបើខ្មែរយើងនិយាយថាតោះទាំងអស់គ្នាសូមមើលមកនេះបនបន្តិចណាតោះទាំងអស់គ្នាសូមមើលមកនេះបន្តិចអឺ 소개할 사람이 있는데 타타 씨예요. មែនទេ 소개할 사람이 있는데 타타 씨예요. អឺកន្លែង 소개하다 យើងប្រែថាការណែនាំឬក៏ធ្វើការណែនាំដល់ពេល 할 사람 នឹងមនុស្សដែលនឹងណែនាំកន្លែងរីអ៊ឺនេះរីអ៊ឺកន្លែងនេះបញ្ជាក់អំពីទម្រង់អនាគតអញ្ចឹងរីអ៊ឺគឺទម្រង់អនាគតហើយបើសិនជា 소개한 사람 នឹងនិយាយអំពីទម្រង់អតីតកាលអញ្ចឹងមកនិយាយថា 소개할 사람 있어요 នឹងមានមនុស្សត្រូវណែនាំដល់ពេល 소개한 사람 ណាបានណែនាំមនុស្សតោះនេះអញ្ចឹងយើងចំណាំឡើងនឹងផង OK អញ្ចឹងគាត់និយាយគាត់ថា 소개할 사람이 있는데 ថាមានមនុស្សដែលនឹងត្រូវណែណែនាំថាថាស៊ីអេគាត់ឈ្មោះថាថាថាមែនទេឈ្មោះថាថា 다음 달부터 같이 일하게 됐어요. 네, 다음 달부터 같이 일하게 되었어요. អឺយ៉ាងណា 다음 달부터 ចាប់ពីខែក្រោយទៅ 같이 일하게 됐어요. បានត្រូវធ្វើការជាមួយជាមួយគ្នាអឺទម្រង់វេយ្យាករណ៍게 되다 នេះយើងអត់អត់ទាន់រៀនទេនៅមេរៀនក្រោយយើងនឹងរៀនមានដោយសារសកម្មភាពខាងក្រៅដោយសារឥទ្ធិពលអ្វីមួយ ធ្វើឲ្យកើតរឿងអ្វីមួយមែនទេអញ្ចឹងដោយសារតែរឿងការងារហ្នឹងបានធ្វើការជាមួយគ្នាអញ្ចឹងមិនមែនគាត់ប៉ងទេប៉ុន្តែដោយសារការងារបានធ្វើការជាមួយគ្នាអញ្ចឹងគេប្រើទម្រង់ 일하게 되다 ហ្នឹងយើងនឹងរៀននៅខាងមុខបន្តទៀតអញ្ចឹងនៅពេលយើងឃើញ 일하게 되다 ហ្នឹងបានក្លាយជាបានទៅទេក៏បានបានធ្វើការជាមួយជាមួយគ្នាOK បន្តមកថាថាស៊ីក៏គាត់ណែនាំខ្លួនមានថា 안녕하세요 타타 이스모노입니다 មែនទេគាត់ថាសួស្តីខ្ញុំបាទឈ្មោះថាថាអ៊ីស្ម៉ូណូមែនទេហើយក៏គាត់និយាយបន្ត 타타라고 불러주세요 타타라고 불러주세요 គាត់ថាសូមហៅគាត់ថាថាថាទៅណា 타타라고 불러주세요 សូមហៅគាត់ថាថាថាទៅអញ្ចឹង 라고 불러주세요 ហ្នឹងមានថាសូមហៅថា 라고 불러주세요 ដូចយើងនិយាយថាចង់សូមហៅយើងថាស៊ូជីនអញ្ចឹងស៊ូជីន 라고 불러주세요 អញ្ចឹងសូមហៅថាឈ្មោះស៊ូជីនស៊ូជីនគេឈ្មោះកូរ៉េមែនទេហើយគីមស៊ូជីននេះហ្នឹង OK បន្តមកទៀតអឺជីហ៊ូនក៏គាត់បាននិយាយស្វាគមន៍ទៅកាន់សមាជិកថ្មីមែនទេគេថា 타타 씨 환영합니다 អឺថាថាស៊ីសូមស្វាគមន៍មែនទេហើយគាត់និយាយបន្ត 공장장님 새 식구도 생기고 요즘 날씨도 좋은데 단합 대회라도 한 번 하는 게 어떨까요? 네, 어떨까요? អឺពាក្យថា 식구 យើងប្រែថាសាច់ញាតិណាអឺដល់ពេល 생기다 កើតឡើងឬក៏មានហើយ 요즘 날씨도 좋은데 សប្តាហ៍ថ្ងៃនេះអាកាសធាតុល្អមែនទេ 단합 대회 មានកម្មវិធីជួបជុំបើសិនជាយើងយល់អត្ថន័យវាពេញគឺកម្មវិធីជួបជុំពង្រឹងមិត្តភាពតើនេះតែយើងហៅកម្មវិធីជួបជុំក៏បានដែរអឺបន្តមក 한 번 하는 게 어떨까요 한 번 ម្ដងហើយ 어떨까요 យ៉ាងម៉េចយ៉ាងម៉េចដែរអញ្ចឹងមានន័យថាអឺ 잠깐만요 ចឹងមានន័យថាម៉េចមានន័យថាអឺលោកប្រធានឬក៏លោកខុងខាងខុងចាំងចាំងនេះ새 식구도 생기고 មានន័យថាបានទទួលសមាជិកថ្មីឬក៏បានទទួលសាច់ញាតិថ្មី 생기다 យើងវានឹងប្រែថាកើតឡើងប៉ុន្តែបើសិនជាចំពោះមនុស្សណាកើតលៀងកើតឡើងនៅសាច់ញាតិវាអត់ធ្វើសមទេអញ្ចឹងនិយាយថាបានទទួលនៅសាច់ញាតិថ្មីឬក៏បានទទួលនៅសមាជិកថ្មីក៏បានដែរហ្នឹងណា 요즘 날씨도 좋은데 សប្តាហ៍ថ្ងៃនេះអាកាសធាតុក៏ល្អដូច្នេះ 단합 대회라도 한 번 하는 게 어떨까요? ដូច្នេះធ្វើកម្មវិធីជួបជុំម្ដងយ៉ាងម៉េចយ៉ាងម៉េចដែរ 어떨까요? យ៉ាងម៉េចដែរមែនទេហើយ공장님ក៏គាត់និយាយថា 그럴까요? 그럴까요? អញ្ចឹងឬឬក៏ពិតមែនឬអញ្ចឹងក៏បានដែរអឺ 그럴까요 នោះគឺគេក្តោបនៅខាងលើហ្នឹងដែលដែលនៅថាអាកាសធាតុល្អអញ្ចឹងជុំគ្នាម្ដងយ៉ាងម៉េចដែរអញ្ចឹង공장님គាត់និយាយថាអញ្ចឹងឬពិតមែនឬអញ្ចឹងហើយ 좋아요 ល្អតានេះ 좋아요 ល្អតាអញ្ចឹងមានថាគាត់យល់ព្រមហើយហើយគាត់និយាយថា 다른 분들은 어떠세요? 다른 분 នេះមានអ្នកដតីមែនអ្នកដតីទៀតហ្នឹង 어떠세요 យ៉ាងម៉េចដែរមានគាត់ថាល្អតាអញ្ចឹងអ្នកដតីទៀតគិតយ៉ាងម៉េចដែរដែលគ្នាគាត់យើងមើលគ្នាគាត់មានច្រើនហ្នឹងអញ្ចឹងម្នាក់គាត់ថាជប់លៀងមិនដែរដល់ពេលគាត់សួរថាចោះអ្នកដតីគិតយ៉ាងម៉េចយ៉ាងម៉េចដែរអញ្ចឹងយើងគាត់ថាចោះអ្នកដតីគិតយ៉ាងម៉េចដែរគឺ 다른 분들은 어떠세요 អ្នកដតីយ៉ាងម៉េចយ៉ាងម៉េចដែរហើយកន្លែងនេះក៏គេដាក់ 모두 មែនទេ 모두 យើងប្រែថាទាំងអស់អញ្ចឹងទាំងអស់ហ្នឹងគាត់ឆ្លើយថា 좋습니다 មែនទេល្អណាស់ហើយអញ្ចឹងហើយបាន공장님គាត់សម្រេចគាត់និយាយថា 그럼 다음 주에 일 끝나면 오랜만에 한번 뭉칩시다 មែនទេអឺ 뭉치다 នេះយើងប្រែថាជួបជុំឬជុំគ្នាហើយខ្ញុំប្រែថាជួបជុំល្អជាងជុំគ្នាជួបជុំគ្នាដូចគ្នាទេអឺ 오랜만에 យូរមកហើយមែនទេ 일 끝나면 បើសិនជាការងារចប់ OK អញ្ចឹងមានគាត់ថា OK អញ្ចឹងអឺ 다음 주에 일 끝나면 នៅពេលចប់ការងារនៅសប្តាហ៍ក្រោយ 오랜만에 한번 뭉칩시다 តោះជុំគ្នាមិនណាខានជុំគ្នាយូរហើយតោះជុំគ្នាម្ដងអញ្ចឹងក៏បានដែរ 오랜만에 한번 뭉칩 អឺ 뭉칩시다 មានថាតោះជុំគ្នាម្ដងដែលខានយូរយូរហើយនេះក៏ OK អញ្ចឹងអត្ថបទសន្ទនាយើងមានប៉ុណ្ណឹងអញ្ចឹង ខ្ញុំយល់ឡើងពី 오랜만에 នេះតិច 오랜만에 នេះមានថាយើងនៅពេលដែលយើងខានធ្វើអ្វីមួយហ្នឹងយើងប្រើពី 오랜만에 ដូចជា 오랜만에 만나요 មិនខានជួបគ្នាយូរហើយមែនទេអញ្ចឹងយើងត្រូវចេះពាក្យហ្នឹងផង 오랜만에 만나요 ខានជួបគ្នាយូរហើយ OK អញ្ចឹងសន្ទនារបស់យើងមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលស្ដាប់អត់សូវបានក៏កុំភ្លេចខាទៅក្រោយស្ដាប់ម្ដងទៀតហើយព្យាយាមមើលទាំងអស់គ្នាបើសិនជាមានចម្ងល់អាច comment សួរបន្ថែមបាន OK តោះឥឡូវយើងមើលមកក្រោមទៀតអំពីទម្រង់ 아 어 달라고 하다 និង 아 어 주라고 하다 អឺ 아 어 달라고 하다 នេះគឺជាទម្រង់មួយដែលយើងប្រើសម្រាប់លើកសម្ដីរបស់អ្នកដទៃប្រើមកយើងឬក៏យើងលើកសម្ដីរបស់យើងនិយាយទៅកាន់អ្នកដទៃមកនិយាយប្រាប់អ្នកដទៃម្ដងទៀតតោះនេះអញ្ចឹងយើងថាបាននិយាយថាក៏បានដែរបាននិយាយថាឲ្យមានន័យថា 아 어 달라고 យើងអ្នកនិយាយយើងអ្នកនិយាយទៅប្រាប់អ្នកណាដទៃទៀតអញ្ចឹងយើងប្រើ 아 어 달라고 ដែលយើងលើកសម្ដីណាឧទាហរណ៍ថាខ្ញុំបានប្រាប់នរណាម្នាក់ដល់ពេលគាត់ស្ដាប់អត់សូវបានហើយខ្ញុំនិយាយម្ដងទៀតទៅប្រាប់គាត់ក៏ខ្ញុំប្រើទម្រង់ 아 어 달라고 하다 ហើយប្រសិនបើខ្ញុំនិយាយប្រាប់ឲ្យនរណាម្នាក់ធ្វើអ្វីមួយបន្ទាប់មកខ្ញុំយកអាសម្ដីដែលខ្ញុំប្រាប់ឲ្យនរណាម្នាក់ធ្វើអ្វីមួយហ្នឹងទៅប្រាប់អ្នកដទៃមួយទៀតដែលលើកយកសម្ដីនោះមកនិយាយអាហ្នឹងខ្ញុំប្រើ 아 어 달라고 하다 ណាអាហ្នឹងទម្រង់ 아 어 달라고 បន្តមកទៀតទម្រង់ 아 어 주라고 하다 នេះមានន័យទម្រង់ដែលយើងលើកយកសម្ដីពីណាមួយពីណាគេម្នាក់បានប្រើយើងឲ្យធ្វើអ្វីមួយឲ្យធ្វើអ្វីមួយឲ្យជួយធ្វើអ្វីមួយហ្នឹងហើយយើងលើកយកអាសម្ដីដែលគេឲ្យយើងទៅទៅធ្វើអ្វីមួយហ្នឹងទៅប្រាប់នរណាម្នាក់អញ្ចឹងយើងប្រើ 아 어 주라고 하다 តោះនេះអ្នកនរអឺមានថានេះយើងនិយាយសម្ដីរបស់ខ្លួនយើងឬក៏យើងធ្វើឲ្យខ្លួនឯងលើកយកសម្ដីដែលយើងនិយាយហ្នឹងមកនិយាយប្រាប់នរណាម្នាក់ទៀតហើយនេះគឺយើងលើកយកសម្ដីនរណាម្នាក់ដែលគេបានប្រើយើងឲ្យទៅប្រាប់នរណាម្នាក់ទៀតឬក៏ឲ្យយកអ្វីមួយទៅឲ្យនរណាម្នាក់ម្នាក់ទៀតតោះឥឡូវយើងមកឧទាហរណ៍ឡើយនេះលេខ1យ៉ុងស៊ូជាមួយឈ្មោះផងយ៉ុងស៊ូគាត់និយាយថា 점심 좀 사주세요 មែនទេថាសូមជួយទិញអាហារថ្ងៃត្រង់ឲ្យផងដល់ពេលមីនស៊ូនេះគាត់ស្ដាប់អត់សូវបានគាត់ស្ដាប់អត់សូវបានគាត់និយាយថា 뭐라고 했어요 ថាថាម៉េចនេះ 뭐라고 했어요 បាននិយាយថាម៉េចអញ្ចឹងហើយបានយ៉ុងស៊ូនេះគាត់លើកសម្ដីរបស់គាត់ដែលបាននិយាយពីមុនណាណាបាននិយាយមុនហ្នឹងគាត់យកមកនិយាយម្ដងទៀតគាត់ថា 점심 좀 사달라고 했어요 មែនទេបាននិយាយថាសូមជួយទិញអាហារថ្ងៃថ្ងៃត្រង់ផងអញ្ចឹងនេះ 아 사달라고 하다 នេះទម្រង់ 달라고 하다 ហ្នឹងគឺយើងលើកសម្ដីយើងដែលបាននិយាយប្រាប់នរណាម្នាក់ឬក៏យើងនិយាយខ្លួនឯងមានថាយើងនិយាយខ្លួនឯងគឺយើងប្រើ 아 어 달라고 하다 ឲ្យគេឲ្យមកអ្វីមកយើងយើងនិយាយដោយខ្លួនឯងយើងប្រើ 아 어 달라고 하다 ហ្នឹងប៉ុន្តែយើងមើលទី2ទម្រង់ 아 어 주라고 하다 ស៊ូជីបាននិយាយថា 사장님이 이거 민수 씨에게 가져다 주라고 하셨어요. មែនទេ 가져다 주라고 하셨어요. មានថាលោកថៅកែបានបានឲ្យយករបស់នេះមកឲ្យមីនមីនស៊ូ 이거 យើងបែររបស់នេះមែនទេនេះ 이거 이거 របស់នេះដល់ពេល 민수 씨에게 가져다 주라고 하셨어요. មានបានប្រាប់ឲ្យយករបស់នេះឲ្យមីនមីនស៊ូ 가져다 주다 នេះគឺយកឲ្យដល់ពេលអញ្ចឹងគេប្រើទម្រង់ 주라고 하다 ហេតុអីក៏គេប្រើទម្រង់ 주라고 하다 ដោយសារលោកថៅកែគាត់ប្រាប់មកស៊ូជីមានថាថៅកែគាត់ប្រាប់ថាស៊ូជីឲ្យយករបស់នេះឲ្យមីនស៊ូផងដល់ពេលស៊ូជីហ្នឹងយករបស់ហ្នឹងមកដល់ឲ្យមីនស៊ូគាត់ប្រាប់មីនស៊ូថាថៅកែបានឲ្យយករបស់នេះមកឲ្យមីនស៊ូអញ្ចឹងនៅពេលដែលយើងលើកសម្ដីនរណាម្នាក់ប្រើយើងឲ្យធ្វើអ្វីមួយហ្នឹងឲ្យធ្វើអ្វីមួយយកទៅឲ្យនរណាម្នាក់ទៅប្រាប់នរណាម្នាក់យើងប្រើទម្រង់ 아 어 주라고 하다 ប៉ុន្តែបើសិនជាករណីយើងប្រាប់នរណាម្នាក់ឲ្យធ្វើអ្វីមួយប៉ុន្តែយើងលើកស្រង់សម្ដីដែលយើងបាននិយាយពីមុនអឺយកមកនិយាយអាហ្នឹងយើងប្រើទម្រង់ 아 어 달라고 하다 តោះនេះបងប្អូននេះអឺអញ្ចឹងឡើយហ្នឹងនៅពេលដែលយើងជួបទៅមុខទៀតខ្ញុំគិតថាអ្នកនឹងយល់អឺ បន្តិចម្ដងបន្តិចម្ដងព្រោះជួនកាលវារៀងស្មុគស្មាញតិចអញ្ចឹងយើងអាចនៅរៀងស្ពិចស្ពិលបើសិនជាបងប្អូនស្ដាប់ការបញ្យល់របស់ខ្ញុំមួយមួយនោះបងប្អូននឹងយល់ច្បាស់ហើយតោះឥឡូវខ្ញុំបញ្ជាក់បន្ថែមម្ដងទៀតហើយយើងនឹងបន្តទៅមុខមានន័យថាទម្រង់ AO 달라고 하다 នេះយើងប្រើសម្រាប់យើងនិយាយសម្ដីរបស់យើងលើកសម្ដីរបស់យើងមកនិយាយប្រាប់នរណាម្នាក់ម្ដងទៀតយើងប្រើ AO 달라고 하다 ហើយ AO 주라고 하다 គឺយើងលើកយកសម្ដីនរណាម្នាក់ផ្ដាំឲ្យយើងឲ្យរបស់ទៅនរណាម្នាក់ឬក៏ផ្ដាំឲ្យយើងប្រាប់នរណាម្នាក់អ្វីមួយយើងប្រើ AO 주라고 하다 តោះនេះអ្នកនេះយើងនេះគឺយើងយកសម្ដីអ្នកទី1ទៅប្រាប់អ្នកទីអ្នកទី3ដល់ពេលនេះគឺយើងខ្លួនខ្លួនឯងអ្នកយើងខ្លួនឯងយកសម្ដីរបស់ខ្លួនឯងឬក៏សម្ដីនរណាដែលប្រាប់យើងហ្នឹងយើងនិយាយទៅកាន់អ្នកដទៃម្ដងម្ដងទៀតអញ្ចឹងនេះខ្លួនឯងនេះអ្នកទីអ្នកទី3តោះនេះទាំងអស់គ្នាOK តោះអញ្ចឹងយើងអោ달라고 하다 ហើយ 주라고 하다 យើងប៉ុណ្ណឹងចុះហើយយើងបន្តមករៀនអំពីពាក្យជាមួយគ្នាកន្លែង O H E នេះគឺយើងរៀនអំពី직장에 직장에서의 모임 មែនទេ 직장에서의 모임 ពាក្យថា 모임 យើងប្រែថាការជួបជុំការប្រជុំក៏បានដែរយើងជុំគ្នាធ្វើអ្វីមួយហ្នឹងគឺគេហៅ 모임 ការជួបជុំដល់ពេល 직장에서 គឺនៅកន្លែងធ្វើការមែនទេអញ្ចឹង 직장에서 모임 ការជួបជុំនៅកន្លែងធ្វើការ OK អញ្ចឹងឥឡូវយើងមើលពាក្យនីមួយៗទាំងអស់គ្នាពាក្យទី1យើងឃើញគាត់គេដាក់ 환영합니다 មែនទេ 환영합니다 មានសូមស្វាគមន៍ហើយបន្តមកទៀត 환송하다 ផាន់ 환송하다 ហ្នឹងវាមានន័យថាទៅជូនដំណើរជូនដំណើរម្នាក់ម្នាក់យើងទៅជូនដំណើរមិត្តភក្តិយើងទៅក្រៅប្រទេសជូនដំណើរយើងមិត្តភក្តិយើងទៅផ្ទះ 환송해요 ជូនដំណើរនរណាម្នាក់ដូចជាពាក្យដែលស្តៀងនឹងវាគឺ 배웅 배웅 ដែលយើងប្រែថាជូនដំណើរតោះណា 배웅 배웅 나가요 환송해요 អញ្ចឹងគឺដូចគ្នាតែជូនដំណើរអឺឬយើងថាលាគ្នាក៏បានដែរខ្លះក៏ថាលាគ្នាលាគ្នាក៏បានដែរមិនថាយើងទៅពលានយន្តហោះទៅយើងទៅលាគ្នាអត់ទៅសុខសប្បាយតាមផ្លូវហើយជិះយន្តហោះសុខសប្បាយទៅខ្មែរសប្បាយចិត្តអីចឹងទៅអាហ្នឹងយើងប្រែទៅលាគ្នាប៉ុន្តែជាធម្មតាយើងប្រែថាទៅជូនដំណើរមែនទេOK ហើយបន្តមកទៀតគឺ 축하해요 សូមអបអរសាអបអរសាទរបន្តមកទៀតគឺ 친해지다 មានថាស្និទ្ធស្នាលមែនទេ 친해지다 យើងប្រែថាស្និទ្ធស្នាលក៏បានប៉ុន្តែបើសិនជាយើងប្រែចំកាន់តែស្និទ្ធស្នាលមានថា 친해요 យើងប្រែថាស្និទ្ធស្នាលដល់ពេលយើងដាក់ទម្រង់ដាក់ពាក្យ 지다 ទៀតកាន់តែស្និទ្ធស្នាលឬក៏ក្លាយជាស្និទ្ធស្នាលមានយើងប្រើទម្រង់នេះនៅពេលដែលយើងដំបូងឡើងយើងស្គាល់គ្នាអត់ទាន់ស្និទ្ធស្នាលទេមានថាយើងនិយាយខ្ញុំនិយាយខ្លួនឯងអីឡើយដល់ពេលយើងកាន់តែស្និទ្ធស្នាលទៅយើងប្រើពាក្យទម្រង់កាត់ណាបងប្អូនអញ្ចឹងអាហ្នឹងគេហៅ 친해지다 កាន់តែស្និទ្ធស្នាលឬក៏ក្លាយជាស្និទ្ធស្នាលតើណាប៉ុន្តែបើយើងនិយាយថាមិត្តស្និទ្ធស្នាលអញ្ចឹង 친해요 អញ្ចឹង 친해요 យើងយើងមិនដាក់ 지다 ទេប៉ុន្តែបើសិនជាដំបូងយើងអត់ទាន់ស្និទ្ធស្នាលទេយើងរាប់អានទៅក្លាយកាន់តែស្និទ្ធស្នាលអញ្ចឹងយើងប្រើ 친해지다 តើនេះកាន់តែស្និទ្ធស្នាលក្លាយជាស្និទ្ធស្នាលតើអ្នកទាំងអស់គ្នាOK បន្តមកទៀតពាក្យ 단합대회 យើងប្រែថាកម្មវិធីជួបជួបជុំកម្មវិធីជួបជុំបន្តមក 등판대회 등판대회 កម្មវិធីឡើងភ្នំឬក៏ព្រឹត្តិការណ៍ឡើងឡើងភ្នំអ្នកចូលចិត្តឡើងភ្នំហ្នឹងគេធ្វើកម្មវិធីទៅឡើងភ្នំជុំគ្នាមួយក្រុមមួយក្រុមគេហៅ 등판대회 បន្តមកទៀត 야유회 야유회 បើសិនជាអង់គ្លេសនៅខ្មែរយើងក៏គេប្រើទៅ picnic ណាទៅ picnic មានយើងទៅញ៉ាំអីនៅខាងក្រៅដូចទៅលើភ្នំទៅមាត់សមុទ្រអីអាំងសាច់អីជុំគ្នាជប់លៀងអីណាហ្នឹងគេហៅ 야유회 តើណាហើយបន្តមក 체육대회 កម្មវិធីកីកីឡាឬក៏កម្មវិធីប្រកួតកីឡាក៏បាន 대회 កម្មវិធីឬក៏ព្រឹត្តិការណ៍ពាក្យថា 대회 នេះយើងអាចប្រែថាកម្មវិធីឬក៏ព្រឹត្តិការណ៍តើណាOK អញ្ចឹងពាក្យរបស់យើងមានប៉ុណ្ណឹងហើយសង្ឃឹមថាបងអាចយល់ហើយបន្តមកយើងរៀនទម្រង់វេយ្យាករណ៍ 으라고 하다 មែនទេទម្រង់ 으라고 하다 នេះពីមេរៀនមុនខ្ញុំធ្លាប់អានបញ្យល់ខ្លះខ្លះហើយមានទម្រង់នេះយើងប្រើសម្រាប់លើកយកសម្ដីបញ្ជាឬក៏ស្នើសុំរបស់អ្នកដទៃហ្នឹងមកនិយាយម្ដងទៀតប្រាប់អ្នកដទៃមួយទៀតតោះនេះយើងស្ដាប់ខ្ញុំនិយាយមួយមួយបងប្អូនអាចយល់ហើយមានថាអឺយើងទម្រង់ 으라고 하다 ជាទម្រង់មួយដែលលើកដែលយើងលើកយកសម្ដីបញ្ជាឬក៏ស្នើសុំរបស់នរណាម្នាក់មកប្រាប់បន្តទៅនរណាម្នាក់ទៀតតើណាដូចដូចឧទាហរណ៍បើសិនជាខ្ញុំប្រាប់នោះថាអឺថ្ងៃហ្នឹងសុំឲ្យលុយទៅម្នាក់នោះខ្ចីផងអញ្ចឹងដល់ពេលអញ្ចឹងយើងយកអាសម្ដីខ្ញុំនិយាយហ្នឹងទៅប្រាប់អ្នកដទៃមានថាអើលោកគ្រូប្រាប់ថាឲ្យឲ្យលុយទៅគេខ្ចីផងអញ្ចឹងយើងប្រើទម្រង់ 으라고 하다 ហ្នឹងហើយហើយរបៀបប្រើគឺរាល់កិរិយាសព្ទដែលបញ្ចប់ទៅដោយស្រៈឬក៏ព្យញ្ជនៈរីអ៊លមានថា 받침 អឺ x ឬក៏ 받침 រីអ៊លមានថាព្យញ្ជនៈដែរតែជារីអ៊លនោះយើងប្រើជាមួយនឹង 라고 하다 ប៉ុន្តែបើសិនជា 받침이 o មានថាបើសិនជាមាន 받침 ឬក៏បញ្ចប់ដោយព្យញ្ជនៈប៉ុន្តែក្រៅពីរីអ៊លយើងប្រើ 으라고 하다 តោះណាដូចជា 먹으라고 하다 អញ្ចឹងអឺបើសិនជាបញ្ចប់ដោយ 받침 អាហ្នឹងយើងប្រើ 으라고 하다 អត់មាន 받침 ទេយើងប្រើ 라고 하다 អញ្ចឹងបងប្អូនរៀនច្រើនហើយអំពី 받침이 있어요 없어요 ហ្នឹងអញ្ចឹងបងប្អូនអាចយល់ហើយតោះឥឡូវយើងមើលការបញ្យល់របស់គេគេថា 으라고 하다는 동사에 붙어 명령문을 옮겨 말할 때 사용한다. 명령 명령문 បើ 명령 ទៅទេខ្ញុំបែរតែបញ្ជាដល់ពេលថែម 문 ទៀតប្រយោគបញ្ជាឬក៏ទម្រង់បញ្ជាតើណា 옮겨 옮겨 នេះបើសិនជានិយាយពីរោងចក្រយើងបែរថាបដូររោងចក្រហ្នឹងនេះជីចាំង 옮겨요 បដូររោងចក្រឬក៏បដូរទីតាំងអីហ្នឹងប៉ុន្តែដល់ពេលសម្ដីរបស់យើងវិញគេហៅលើកសម្ដីយកមកនិយាយតើណាលើកសម្ដីយកមកនិយាយអញ្ចឹង 옮겨 말할 때 ហ្នឹងគឺខណៈពេលលើកសម្ដីមកនេះនិយាយហើយ 사용한다 គឺប្រើប្រាស់អញ្ចឹងមានថាទម្រង់ 으라고 하다 នេះប្រើប្រាស់ដើម្បីអឺឬក៏អឺប្រើប្រាស់ខណៈពេលលើកយកសម្ដីបញ្ជាមកនិយាយតោះណាអញ្ចឹងដូចខ្ញុំបានបញ្ជាក់ពីដើមអញ្ចឹងមានថាទម្រង់ 으라고 하다 នេះយើងប្រើដើម្បីលើកយកសម្ដីបញ្ជាឬក៏ស្នើសុំរបស់នរណាម្នាក់មកនិយាយប្រាប់នរណាម្នាក់ទៀតតោះណាតោះឥឡូវមកឧទាហរណ៍វិញទី1អឺទី1អឺគេនិយាយថា 공장장님이 뭐라고 하세요 គាត់ថាលោកប្រធានរោងចក្រហ្នឹងគាត់បាននិយាយអ្វី 뭐라고 하세요 គាត់បាននិយាយអ្វីដល់ពេលហើយណាក៏គាត់ឆ្លើយថា 오늘 한 사람도 빠짐없이 회식에 참석하라고 하세요 មែនទេ 참석하라고 하세요 គាត់និយាយថាថ្ងៃនេះដោយគ្មានបាត់នរណាម្នាក់ 한 사람도 빠짐없이 ថ្ងៃនេះដោយគ្មានបាត់នរណាម្នាក់ 회식에 참석하라고 하세요 មែនទេសូមទៅចូលរួមកម្មវិធីញ៉ាំអឺកម្មវិធីជួបជុំញ៉ាំអាហារហ្នឹងទាំងអស់ទាំងអស់គ្នាមែនទេហើយអញ្ចឹងយើងមើល 참석하다 ចូលរួមដល់ពេលហើយយើងប្រើ 참석하라고 해요 មែនទេហើយបើសិនជាត្រង់កន្លែងនេះអញ្ចឹងតកែគាត់និយាយថាម៉េច 공장장님 គាត់និយាយថាម៉េចគាត់និយាយថា 한 사람도 빠짐없이 회식에 참석하세요 អានេះពាក្យសម្ដីរបស់ 공장님 គាត់និយាយណាគាត់និយាយថា 하세요 ប៉ុន្តែដល់ពេលយើងលើកសម្ដីរបស់គាត់យកមកនិយាយយើងបដូរទៅជា 하라고 하세요 តើណានេះបើតកាបើប្រធានរោងចក្រហ្នឹងគាត់និយាយខ្លួនឯងគាត់និយាយថា 참석하세요 ដូចខ្ញុំនិយាយខ្ញុំនិយាយថា 참석하세요 ប៉ុន្តែដល់ពេលអ្នកទាំងនេះលើកយកសម្ដីរបស់ខ្ញុំយកទៅនិយាយ 참석하라고 해요 ឬក៏ 하세요 ហ្នឹងហើយមែនយើងលើកសម្ដីបញ្ជាឬក៏ប្រាប់របស់អ្នកដទៃហ្នឹងមកនិយាយបន្តតនេះដល់គ្នាOK តោះបន្តមកទៀតទី2ទី2ការនិយាយថា 고향에 전화했어요 គាត់ថាតើបាន call ទូរស័ព្ទទៅស្រុកកំណើតមែនទេតើបាន call ទូរស័ព្ទទៅស្រុកកំណើតមែនទេដល់ពេលណាគាត់និយាយគាត់ថា 네 모두 잘 있다고 걱정 말라고 하네요 មែនទេ 걱정 말라 걱정 말라고 했어요 អឺគាត់ថាបាទបាទ 모두 잘 있다고 មានថាទាំងអស់គ្នាបានសុខសុខសប្បាយ 걱정 말라고 하네요 គាត់បានប្រាប់ថាកុំបាបារម្ភអញ្ចឹងអា 라고 하다 នេះគឺមានថាអ្នកផ្ទះគាត់ហ្នឹងបានប្រាប់ថាកុំបារម្ភដល់ពេលអញ្ចឹងគាត់លើកសម្ដីរបស់អ្នកផ្ទះគាត់មកប្រាប់ហ្នឹង គឺគាត់និយាយថាកកចងម៉ារ៉ាកូហាតាហើយដោយសារជើងរីយើងប្រើរ៉ាកូហាដាដដដែលមែនទេហើយអ៊ីតាកូនេះក៏យើងធ្លាប់និយាយរួចហើយទម្រង់លើកសម្ដីរបស់គេមុននិយាយដែរប៉ុន្តែជាប្រយោគស្របមែនទេអញ្ចឹងឆាល់អ៊ីតាកូអញ្ចឹងមានថាបានប្រាប់ថារស់នៅសុខសប្បាយសុខសប្បាយទេប្រាប់ថាកុំបាបារម្ភណាបើយើងមកប្រើប្រយោគនឹងឲ្យចំទៅមានន័យថាអញ្ចឹងមានថាគេសួរថាអឺទាំងនេះបានខទៅស្រុកកំណើតទេអញ្ចឹងដល់ពេលគាត់ថាបាទហើយគាត់បានប្រាប់ថាកុំបារម្ភទាំងអស់គ្នានៅសុខសប្បាយសប្បាយទេអញ្ចឹងមានគាត់និយាយហ្នឹងសម្ដីរបស់អ្នកតាគាត់ប្រាប់ប្រាប់គាត់ទាំងអស់ហ្នឹងយល់ទាំងអស់គ្នាខ្ញុំបញ្យល់ប៉ុណ្ណឹងគិតថាបងប្អូនអាចយល់បានស្ដាប់មួយមួយទៅគឺអាចយល់បានហើយអូខេតោះឥឡូវទី3ទី3សាចងនេះគាត់និយាយថាអបាទកាកាគាត់និយាយថាសាចងនេះគេសអាជីអាណូសុតណែគាត់ថាលោកថកែហ្នឹងអាជីអាណូសុតណែថានៅមិនទាន់មិនទាន់អញ្ជើញមកទេណាអាជីអាណូសុតណែថាមិនទាន់អញ្ជើញមកទេដល់ពេលណាណែ조금 늦으실 것 같아요 បាទ 조금 늦으실 것 같아요 មែនទេណារៀងយឺតទំនងជាយឺតបនបន្តិចទម្រង់អ៊ឺគាត់កាត់ថាយោយើងប្រែថាទំនងមែនទេអញ្ចឹងទំនងជាយឺតបនបន្តិចហើយ 우리 먼저 먹으라고 하세요 មែនទេ 우리 먼저 먹으라고 하세요 អញ្ចឹងមកតានេះមានផាត់ឈីមអញ្ចឹងយើងប្រើអ៊ឺរ៉ាគូហើយបន្ទាប់មកយើងប្រើទំនងគូសំយើងប្រើ 하세요 ពីក្រោយទៅអញ្ចឹងគាត់បានប្រាប់ថាឲ្យពួកយើងញ៉ាំញ៉ាំមុនអញ្ចឹងអាអ៊ឺរ៉ាគូហារ៉ានេះមានថាសម្ដីតកាយគាត់និយាយអញ្ចឹងគាត់បានប្រាប់ថាឲ្យពួកយើងញ៉ាំញ៉ាំមុនទៅដល់ពេលតកាយគាត់និយាយមុនឈមមករ៉ាមុនឈមមកមែនទេដល់ពេលយើងលើកសម្ដីតកាយមកនិយាយហ្នឹងមកគឺរ៉ាគូហាសេអញ្ចឹងមានន័យថាតកាយនេះគាត់បានខលមកប្រាប់ណានេះរួចហើយប្រាប់ថាគាត់ប្រហែលជាយឺតហើយអញ្ចឹងឲ្យញ៉ាំមុននៅតោះនេះដល់ពេលណាហ្នឹងគាត់លើកសម្ដីតកាយមកនិយាយថាតកាយប្រាប់ថាឲ្យពួកយើងញ៉ាំមុនទៅអញ្ចឹងយើងនិយាយថា 우리 먼저 먹으라고 하세요 អញ្ចឹងអញ្ចឹងហ្នឹងគឺរបៀបប្រើទម្រង់ 으라고 하다 ហ្នឹងហើយមានតកាយគាត់ប្រាប់ថាឲ្យយើងញ៉ាំមុនទៅអញ្ចឹងញ៉ាំទៅតោះនេះហ្នឹងគឺ 으라고 하다 ហ្នឹងហើយអូខេបន្តមកទៀតទី4ទី4ការនិយាយថា 어렵지 않았어요 តើមិនពិបាកទេតើមិនពិបាកទេដល់ពេលណាគាត់និយាយថា 조금 어려워서 한국인 친구한테 도와달라고 했어요 មែនទេគាត់ថាវារៀងពិបាកបន្តិចរៀងពិបាកបន្តិចដូច្នេះហើយ 한국인 친구한테 도와달라고 했어요 ដូច្នេះហើយបាននិយាយទៅកាន់មិត្តភ័ក្តិជនជាតិកូរ៉េឲ្យឲ្យជួយអញ្ចឹងអាបាននិយាយឬក៏បានប្រាប់ថាហ្នឹងយើងប្រើទម្រង់ 달라고 하다 មានយើងអ្នកនិយាយយើងអ្នកនិយាយទៅសុំជំនួយទៅកាន់មិត្តភ័ក្តិជនជាតិកូរ៉េដល់ពេលយើងលើកអាសម្ដីដែលយើងនិយាយសុំជំនួយទៅកាន់មិត្តភ័ក្តិកូរ៉េហ្នឹងមកប្រាប់មិត្តភ័ក្តិយើងដទៃទៀតអញ្ចឹងយើងប្រើទម្រង់ 달라고 하다 ហ្នឹងហើយតោះនេះអញ្ចឹងបងប្អូនអាចយល់ពីទម្រង់ 달라고 하다 ណាមានន័យថាយើងយើងយើងទៅសុំជនជាតិកូរ៉េណាជួយថាបងខ្ញុំអត់ចេះកូរ៉េអញ្ចឹងអាចជួយឡើយនេះតិចមកដល់ពេលមិត្តភ័ក្តិយើងមកសួរយើងថារៀនកូរ៉េមិនដែរថារៀនកូរ៉េរៀងពិបាកអញ្ចឹងហើយខ្ញុំបានទៅពឹងមិត្តភ័ក្តិជនជាតិកូរ៉េឲ្យជួយឲ្យជួយធ្វើអញ្ចឹងអាយើងទៅពឹងគេហើយយើងលើកអាសម្ដីពឹងគេហ្នឹងយកមកប្រាប់អ្នកដទៃអញ្ចឹងយើងប្រើទម្រង់ 달라고 하다 ហ្នឹងហើយតោះណាអូខេអញ្ចឹងការឧទាហរណ៍របស់វេយ្យាករណ៍របស់យើងគឺមានប៉ុណ្ណឹងទម្រង់ 으라고 하다 យើងយើងចាំប៉ុណ្ណេះយើងចាំថាទម្រង់ 으라고 하다 ជាទម្រង់មួយដែលលើកយើងលើកសម្ដីបញ្ជាឬក៏ស្នើសុំរបស់អ្នកដទៃមកនិយាយម្ដងម្ដងទៀតតោះណានៅបើសិនជាភាគច្រើនទម្រង់បញ្ជាឬក៏ប្រាប់ប្រាប់ថាអីមួយហ្នឹងហ្នឹងបញ្ជាឬក៏ប្រាប់ហ្នឹងហើយអូខេអញ្ចឹងវេយ្យាករណ៍យើងបញ្ចប់ត្រឹមហ្នឹងឥឡូវយើងទៅអនុវត្តជាមួយគ្នាអឺ연습 2មានថា 그림을 보고 대화를 완성하세요 មែនសូមយើងមើលរូបហើយបំពេញការសន្ទនាមែនទេអឺទី1រីហាន់ការនឹងណាមែនទេការគាត់និយាយថារីហាន់ស៊ីសឹងជីនបន្ទាប់មកណាគាត់ថាណែខំសាប់នីតាមែនទេអញ្ចឹងថាបើសិនជាយើងឡើងតំណែងមិត្តភក្តិយើងតែងតែនិយាយតែម៉េចអូអបអរសាទរដែលឡើងដំតំណែងអញ្ចឹងសឹងជីននេះគឺឡើងតំណែង អញ្ចឹងអបអរសាទរគឺអី 축하합니다 មែនទេ 축하합니다 អញ្ចឹងអបអរសាទរដែលឡើងដំឡើងតំណែងអឺបន្តមកទៀតទី2ទី2អឺគេការគាត់និយាយថា 오늘 저녁에 회식이 있어요 ដែលថ្ងៃនេះពេលល្ងាចមានកម្មវិធីញ៉ាំអាហារមែនទេមានកម្មវិធីញ៉ាំអាហារនៅខាងក្រៅដល់ពេលហើយណាណែ 새로운 리한 씨를 អីគេដែរ 환영한 មែនទេបើបើសិនជាកម្មវិធីហ្នឹងជួបជុំអឺជួបជុំស្វាគមន៍អញ្ចឹងយើងអាចនិយាយថា 환영한 자리예요 មែនទេឬក៏យើងគិតថាកម្មវិធីញ៉ាំអីជុំគ្នាអឺក៏បានដែរប៉ុន្តែដោយសារគេដាក់ 새로운 리한 씨를 환영한 환영한 자리예요 환영 មានថាជាកម្មវិធីដែលស្វាគមន៍ទៅកាន់រីហាន់ដែលមកមកថ្មីអញ្ចឹងអាពាក្យថា 새로운 ហ្នឹងគឺថ្មីតើណាថ្មីអ្នកមកថ្មី 새로운 사람 새로운 រីហាន់មានរីហាន់ដែលទៅនឹងមកនឹងមកថ្មីដល់ពេល 환영 환영한 자리 មានជាកន្លែងដែលស្វាស្វាគមន៍OK ដល់ពេលទី3អឺការគាត់និយាយថា 어제 단합 대회 재미있었어요 គាត់ថាកម្មវិធីជួបជុំពីម្សិលមិញហ្នឹង 재미있어요 តើសប្បាយទេអឺដល់ពេលណាគាត់និយាយថាណែ 회사 사람들하고 회사가 아닌 곳에서 만나니까 더 គេដែរមានយើងជួបនៅខាងក្រៅហើយនឹងជួបនៅរោងចក្រអឺជាច្រើនជនជាតិកូរ៉េគាត់ថាជួបនៅខាងក្រៅរៀងស្និទ្ធស្នាលជាងតែបើជនជាតិខ្មែរយើងអត់សូវមានកម្មវិធីជុំគ្នាអញ្ចឹងឯងមែនទេប៉ុន្តែបើសិនជាជុំក៏ខ្ញុំគិតថាស្និទ្ធស្នាលជាងដែរអញ្ចឹងខ្ញុំថា더 친해진 친해진 것 같아요 친해지다 នេះមានកាន់តែស្និទ្ធស្និទ្ធស្នាលអញ្ចឹងគាត់ថាបាទ 회사 사람들하고 회사가 아닌 곳에서 만나 អញ្ចឹងអឺមានថា 회사 사람들하고 회사가 아닌 곳에 만나 ណាជួបអ្នកធ្វើការនៅក្រុមហ៊ុនប៉ុន្តែក្រៅនៅក្រៅក្រុមហ៊ុនអ្នកជួបអ្នកធ្វើការនៅក្នុងក្រុមហ៊ុនប៉ុន្តែក្រៅក្រុមហ៊ុនមែនទេមានថាយើងទៅជុំគ្នានៅខាងក្រៅណារាល់ដងយើងជួបគ្នានៅក្នុងរោងចក្រឬក៏ក្នុងក្រុមហ៊ុននេះប៉ុន្តែដល់ពេលយើងទៅជួបគ្នានៅខាងក្រៅក្រុមហ៊ុនអញ្ចឹងនេះគេដាក់ 회사가 아닌 곳 កន្លែងដែលមិនមែនជារោងចក្រហ្នឹងកន្លែងដែលមិនមែនជាក្រុមហ៊ុនហ្នឹងដូច្នេះ더 친해진 것 같아요 ដូច្នេះដូចជាកាន់តែស្និទ្ធស្និទ្ធស្នាលថែមទៀតអញ្ចឹង더 더 នេះគឺថែមថែមទៀតតោះណាអញ្ចឹងមើលយើងនិយាយបញ្យល់ហ្នឹងមានថាចេះនៅពេលដែលយើងទៅជុំគ្នានៅខាងក្រៅដែលមិនមែនជាកន្លែងរោងចក្រអញ្ចឹងយើងមានអារម្មណ៍ថាកាន់តែស្និទ្ធស្និទ្ធស្នាលមានតែយើងនៅក្រៅអញ្ចឹងវាអត់មានគិតរឿងឋានៈឬក៏អត់គិតចូលធ្វើការមុនក្រោយអីអញ្ចឹងវាកាន់តែស្និទ្ធស្នាលទៀតទាំងអស់នេះOK តោះឥឡូវបន្តមកទី2អឺកន្លែងទី2នេះរៀងដាច់ដាច់ដាច់ខាងដាច់ខាងមុខមែនទេអឺ 잠깐만요 ខ្ញុំសេរីនេះជូន OK ដាច់តែលេខ2ឯងមែនទេតោះអញ្ចឹងលេខ2លេខ2គេនិយាយថា 으라고 하다를 사용해서 보기처럼 문장을 완성하세요 បើថាសូមភ្ជាប់នៅប្រយោគឲ្យដូចនឹង 보기 ដូចនឹងឧទាហរណ៍ដោយប្រើទម្រង់ 으라고 하다 អញ្ចឹងទម្រង់ 으라고 하다 យើងមកប្រើនៅខាងក្រោមនេះឲ្យដូចនឹងឧទាហរណ៍តោះឥឡូវយើងមកឧទាហរណ៍គេនិយាយឧទាហរណ៍ជីហ៊ុនស៊ីនេះគាត់និយាយគាត់និយាយថា 이따가 전화하세요 គាត់បាននិយាយថាបន្តិចទៀតសូម call ទូរស័ព្ទមែនទេឬក៏បន្តិចទៀតសូម call មកអញ្ចឹងបន្តិចទៀតសូម call មកដល់ពេលបន្តិចទៀតសូម call មកដល់ពេលយើងលើកសម្ដីដែលគាត់ប្រាប់ថាបន្តិចទៀតឲ្យ call មកហ្នឹងយកមកនិយាយយើងប្រើទម្រង់ 으라고 하다 ទៅជា 지훈 씨가 이따 전화하라고 했어요 មែនទេអញ្ចឹងមានថាគាត់បានប្រាប់ថាបន្តិចទៀតឲ្យ call ឲ្យ call ទៅអញ្ចឹងយើងប្រើទម្រង់ 라고 했어요 ហ្នឹងអញ្ចឹងបងប្អូនអាចចាំនៅកន្លែងនេះនៅពេលដែលយើងធ្វើលំហាត់នេះតោះឥឡូវខ្ញុំធ្វើ3ហើយខ្ញុំធ្វើ2ចុះទុក2ឲ្យបងប្អូនធ្វើដើម្បីចង់ដឹងថាបងប្អូនយល់ទម្រង់នឹងអត់អឺមួយនេះជីហ៊ូនគាត់បាននិយាយថា 먼저 가세요 គាត់និយាយថាអត់តោះគ្នាសុំទៅមុនទៅណាតោះគ្នាសុំទៅមុនទៅដល់ពេលដល់ពេលខ្ញុំទៅដល់ខ្ញុំជួបតោះគ្នាខ្ញុំប្រាប់ថាត ទាំងអស់នេះជីហ៊ូនបានប្រាប់ថាឲ្យទៅមុនឲ្យទៅមុនទៅអញ្ចឹងយើងប្រើទម្រង់ 으라고 하다 ហ្នឹងអញ្ចឹងទៅជាអីជីហ៊ុន씨가 먼저 가라고 했어요 មែនទេ 먼저 가라고 했어요 អញ្ចឹងទម្រង់ 으라고 하다 គឺគេប្រើបែបហ្នឹងគេប្រើលើកយកសម្ដីប្រាប់ឬក៏បញ្ជាឬក៏ស្នើសុំរបស់អ្នកណាម្នាក់ឲ្យមកនិយាយម្ដងទៀតអញ្ចឹងបើគេប្រាប់ថាទៅមុនទៅដល់ពេលយើងលើកអាសម្ដីគេប្រាប់ថាគាត់ប្រាប់គាត់បានប្រាប់ថាឲ្យទៅមុនទៅអញ្ចឹងយើងប្រើទម្រង់ 으라고 하다 ហ្នឹងហើយតោះឥឡូវយើងមើលទី2គាត់ថា 두꺼운 옷을 입으세요 ថាសូមពាក់សម្លៀកបំពាក់ឲ្យបានឲ្យបានក្រាស់មែនទេអញ្ចឹងដល់ពេលយើងលើកអាសម្ដីដែលគាត់និយាយហ្នឹងមកប្រាប់នរណាម្នាក់ដទៃទៀតយើងប្រើទម្រង់ 으라고 하다 ហ្នឹងហើយទៅជាអី 두꺼운 옷을 입 입 ដល់ពេលមាន 받침 អញ្ចឹងយើងប្រើអីគេ 으라고 했어요 មែនទេមានថាជីហ៊ុនស៊ីកាគាត់បានប្រាប់ថាឲ្យពាក់ខោអាវឲ្យបានក្រាស់ក្រាស់ក្រាស់មែនទេណាគាត់បានប្រាប់ថាឲ្យពាក់ខោអាវឲ្យបានក្រាស់អញ្ចឹងអញ្ចឹងអាហ្នឹងឯងគឺយើងលើកសម្ដីរបស់នរណាម្នាក់មកនិយាយម្ដងម្ដងទៀតតោះឥឡូវទី3និងទី4អឺទុកឲ្យបងប្អូនអរគ្នាធ្វើយើងខ្ញុំលុបចេញវិញនៅទី3និងទី4នេះតោះឥឡូវខ្ញុំបកប្រែជូនអឺជីហ៊ុនជីគាត់បាននិយាយថា 늦지 마세요 គាត់បានប្រាប់យើងថាសូមកុំកុំមកយឺតដល់ពេលអញ្ចឹងដល់ពេលយើងចង់និយាយថាជីហ៊ូនបានប្រាប់ថាសូមកុំមកយឺតតើយើងដាក់ថាម៉េចវិញបងប្អូនហ្នឹងទី3ហើយមួយទៀតទី4អឺគាត់និយាយថា 여기에 담으세요 គាត់ថាសូមដាក់នៅទីនេះ 담다 នេះយើងប្រែថាកើបខ្ចប់ឬក៏បានទុកដាក់ក៏បានដែរដល់ពេល 여기에 담으세요 សូមដាក់នៅទីនេះសូមខ្ចប់ទុកនៅទីនេះសូមទុកនៅទីនេះអញ្ចឹងដល់ពេលដាក់ជីហ៊ុនស៊ីកាបានប្រាប់ជីហ៊ុនស៊ីបានប្រាប់ថាដាក់នៅនឹងណាឬក៏ជីហ៊ុនស៊ីកាប្រាប់ថាឲ្យខ្ចប់ទុកនៅខ្ជុកនៅនឹងអញ្ចឹងតើយើងប្រើរបៀបម៉េចវិញអញ្ចឹងបងប្អូនអាចបំពេញកន្លែងនេះហើយខ្ញុំនឹងធ្វើការកែតម្រូវជូនបើសិនជាបងប្អូនធ្វើខុសហើយបើសិនជាត្រូវខ្ញុំនឹងប្រាប់ថាត្រូវតោះអ្នកនរគ្នាអញ្ចឹងបើសិនជាមានពេលឬក៏អាចឆ្លៀតបានសូមធ្វើជាមួយគ្នាហើយខ្ញុំនឹងធ្វើការកែតម្រូវជូន OK អញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលមើលមេរៀនយើងទាំងស្រុងហើយនៅមានកន្លែងឆ្ងល់ឬក៏មិនយល់បងប្អូនអាច comment នៅខាងក្រោមវីដេអូហើយខ្ញុំនឹងធ្វើការបកស្រាយបន្ថែមជូនហើយបើសិនជាមានកន្លែងណាខ្វះខាតក៏សូមអភ័យទោសហើយក៏អាច comment កែតម្រូវជូនខ្ញុំនឹងព្យាយាមធ្វើការកែតម្រូវនៅកន្លែងខ្វះខាតអឺបើសិនជាបងប្អូនគិតថាកន្លែងណាអឺបើសិនជាកែតិចទៅល្អទាំងអស់គ្នាអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមបាន OK អញ្ចឹងអរគុណសម្រាប់ការសិក្សាជាមួយគ្នាថ្ងៃនេះហើយជួបគ្នានៅមេរៀនក្រោយទៀតយើងមេរៀនក្រោយយើងនឹងរៀនមេរៀនទី40 OK ជំរាបលាទាំងអស់គ្នា។